គាត់មានតាត់ស្ដាំឡាវតាត់ឆ្វេងឡាវតាត់ឆ្វេងឲ្យគាត់តាត់ឆ្វេងទៀតអូរន្ទះយើងតាត់ឆ្វេងបាទ3 4ជើងបាទឲ្យសងមកដៃដួលក្រាំងបងប្អូនបាទតាស្នោរបស់គ្នាបាទគូនេះគឺវ៉ាន់វឿនមង្គលក្រហមហើយនឹងបាទមង្គលគេគឺកាឡាកូឡាវបាទប្រគល់នៅក្នុងសមៀន KKF គេហៅថាដេជះគុណខ្មែរបាទថ្ងៃទី27បាទខែកក្កដាឆ្នាំ2024អញ្ចឹងរីករាយតាស្នោរដូចតទៅបងប្អូនតោះសុខទៅមកសុខស្បាយ